ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន13 Pro Max មួយគ្រឿងដែលវាមានបញ្ហារលត់ណាពុកម៉ែបងប្អូនវាសាកថ្មក៏អត់ចូលធ្វើអីក៏អត់កើតធម្មតា iPhone យើងពេលដែលរលត់អញ្ចឹងយើងសាកថ្មចូលហើយមែនទេពុកម៉ែបងប្អូនក៏ប៉ុន្តែចំណែក iPhone មួយដើមនេះគឺវាមានបញ្ហាណាហើយសម្រាប់បញ្ហាវាក៏យើងអត់ដឹងថាជាបញ្ហាអីដែរតោះតែយើងធ្វើការត្រួតពិនិត្យវាសិនមកឥឡូវយើងកុំឲ្យរងចាំយូរយើងទៅដោះម៉ាស៊ីនចេញពីតួសិនមកនេះយើងដោះម៉ាស៊ីនចេញពីតួហើយគឺយើងធ្វើការត្រួតពិនិត្យវាមកដំណាក់កាលទៅមកដំណាក់កាលណាឥឡូវយើងធ្វើការបិទស្កុតការពារកម្ដៅបិទស្កុតការពារធូលីអីសម្រាប់ការជួសជុលរបស់យើងណាពេលដែលយើងជួសជុលហើយយើងមិនបាច់សម្អាតច្រើនទេបងប្អូនគឺយើងគ្រាន់តែបកមកគឺយើងដាក់វិញយកតែម្ដងគឺវាមានភាពងាយស្រួលតែពេលដែលយើងបិទស្កុតហ្នឹងណាហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហារលត់ដូចនៅក្នុងវីដេអូនេះឬក៏សម្រាប់ម្ដាយពុកម៉ែបងម្ដាយណាក៏យើងអាចធ្វើបានដែរអត់អីទេណាគឺវាមានបញ្ហាស្តៀងគ្នាណាគឺវាមានកំហុសវាប្រហាក់គ្នាទេអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាដូចក្នុងវីដេអូនេះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូបានអាចសាកសួរព័ត៌មានបន្ថែមផងបានណាអត់អីទេសម្រាប់ការជួសជុលវាគឺយើងជួសជុលហើយគឺប្រើប្រាស់បានយូរពុកម៉ែបងប្អូនអត់អីទេគឺយើងធ្វើហើយគឺប្រើប្រាស់បានយូរមិនមានបញ្ហាអញ្ចឹងតទៅទៀតទេពុកម៉ែបងប្អូនអត់អីទេសម្រាប់ការជួសជុលរបស់យើងគឺយើងធ្វើឡើងដោយជំនាញណាពុកម៉ែបងប្អូនយើងធ្វើឡើងដែលមានជំនាញត្រឹមត្រូវមានការវាស់វែងមានការវិភាគកំហុសត្រឹមត្រូវអញ្ចឹងពេលដែលយើងជួសជុលហើយក៏វាប្រើប្រាស់បានយូរដែរអត់អីទេហើយសម្រាប់គ្រឿងបន្លាស់របស់វាពុកម៉ែបងប្អូនគ្រឿងបន្លាស់របស់វាក៏យើងប្រើប្រាស់គ្រឿងបន្លាស់សេនណាគឺគ្រឿងកាប់សាច់ហ្នឹងគឺគេគ្មានធ្វើយកមកលួចទេអញ្ចឹងយើងដកពីមាន iCloud មានអីយកមកដាក់ដែរទេអញ្ចឹងគឺវាប្រើប្រាស់ល្អឲ្យតែយើងធ្វើត្រូវមកឥឡូវយើងធ្វើការដោះហើយគឺយើងកាប់តេស្តពុកម៉ែបងប្អូនគឺយើងធ្វើការកាប់តេស្តនេះពុកម៉ែបងប្អូនវាឆ្លងកប់អញ្ចឹងសម្រាប់ម៉ាស៊ីនឆ្លងកប់ដូចនេះគឺយើងធ្វើការជួសជុលពីដំណាក់កាលទៅនេះឆ្លងកប់អញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងពេលដែលវាឆ្លងកប់អញ្ចឹងគឺច្បាស់ហើយគឺវាបើកអត់ចាញ់ទេមកឥឡូវយើងកុំឲ្យរងចាំយូរយើងធ្វើការដោះម៉ាស៊ីនចាញ់យើងដាក់បំបែកម៉ាស៊ីនវាពុកម៉ែបងប្អូនណាគឺសម្រាប់ពួកចាប់ពី X មកគឺយើងត្រូវការបំបែកបតវាព្រោះអីបតវាមាន2ជាប់គ្នាលើក្រោមដូចពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺយើងធ្វើការពុះបំបែកហើយយើងទុកវាណាយើងទុកវាឲ្យត្រជាក់សិនពេលដែលវាត្រជាក់ចាំយើងធ្វើការងាររបស់យើងបន្តទៅទៀតហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហានេះអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូបានពុកម៉ែបងប្អូនអាចសាកសួរព័ត៌មានសិនបានណាហ្នឹងហើយពុកម៉ែបងប្អូនពេលដែលយើងធ្វើការបំបែកម៉ាស៊ីនហើយគឺយើងធ្វើការតេស្តមកកណាត់លើនេះសិនយើងធ្វើការតេស្តមកកណាត់លើតើសិនបើសិនជាវាមានបញ្ហាឆ្លងគឺមកពីមកកណាត់លើហើយយើងធ្វើទៅលើមកកណាត់លើវិញនេះពុកម៉ែបងប្អូនគឺយើងចុចតេស្តនេះពុកម៉ែបងប្អូនគឺវាឆ្លងកប់ដដែលអញ្ចឹងមានន័យថាម៉ាស៊ីននេះគឺវាមានបញ្ហាគឺនៅមកកណាត់លើនឹងតែម្ដងគឺវាមានបញ្ហាទៅលើអាបូតខាងលើសម្រាប់បូតខាងក្រោមនេះអត់មានបញ្ហាទេយើងអត់បាច់ធ្វើវាទេយើងធ្វើតែមកកណាត់លើនេះឲ្យបាត់ឆ្លងទៅគឺបានហើយពុកម៉ែបងប្អូនហើយសម្រាប់ការធ្វើរបស់យើងក៏ងាយដែរពុកម៉ែបងប្អូនងាយហើយលឿនហើយគុណភាពណាឥឡូវយើងវាស់រកផ្លូវដែលវាឆ្លងនឹងសិនពុកម៉ែបងប្អូនវាឆ្លងនៅផ្លូវមួយណាគឺវាទៀមម៉ាស់គឺភាគច្រើនគឺឆ្លងអញ្ចឹងគឺទៀមម៉ាស់ខ្ញុំសុំហៅទៀមម៉ាស់ចុះពុកម៉ែបងប្អូននេះឥឡូវយើងវាស់ឃើញយើងទៅបុកភ្លើងនេះបុកភ្លើងឃើញវាក្តៅមកចុងហ្នឹងទេពុកម៉ែបងប្អូនអញ្ចឹងវាមានបញ្ហាតែលើមកចុងហ្នឹងទេអាខាងក្រោមនោះវាមិនមានបញ្ហាអីដែលយើងត្រូវធ្វើទេអញ្ចឹងនេះពុកម៉ែបងប្អូនអ្វីដែលវាមានបញ្ហាមិញគឺកងដងមួយនេះគឺវាមានបញ្ហាឥឡូវខ្ញុំធ្វើការផ្លាស់ប្ដូរហើយយើងទៅវាស់ម្ដងទៀតឃើញថាវាបាត់ឆ្លងហើយពុកម៉ែបងប្អូនគឺយើងធ្វើការវាស់ទៅគឺវាបាត់ឆ្លងហើយនេះពុកម៉ែបងប្អូនគឺវាឲ្យតម្លៃកងដងមកវិញហើយអញ្ចឹងពេលដែលវាឲ្យតម្លៃកងដងមកវិញគឺអូខេម៉ាស៊ីននេះអត់មានបញ្ហាអីដែលយើងត្រូវធ្វើអីបន្តទៅទៀតទេអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវការ
រៀបម៉ាស៊ីនចូលវិញហើយការរៀបរបស់វាក៏រៀងពិបាកដែរពុកម៉ែបងយើងត្រូវធ្វើការបដោះសណជើងពេលដែលយើងធ្វើការបដោះសណជើងនឹងបច្ចេកទេសទៅល្អទេគឺប្រកាសជាឆ្លងឬក៏អត់ដាត់ជើងមួយណាឲ្យពុកម៉ែបងអញ្ចឹងពេលដែលវាមានឆ្លងអត់ដាត់ហ្នឹងគឺវាមានបញ្ហាទៅលើឧបករណ៍ផ្សេងដូចជាវាអត់ដើរថាច់ឬក៏អត់ដើរកណ្ដឹងឬក៏អត់ដើរកាមេរ៉ាអត់ដើរកាមេរ៉ាសេវាណាមួយយ៉ាងណាបងគឺវាមានច្រើនជើងមកឥឡូវយើងសម្រាប់សណោបងគឺយើងធ្វើការសម្ងួតណាមិនសម្ងួតបែបផ្លុំណាបងយើងធ្វើការនេះយើងហៅថាពូតចុះបងយើងធ្វើការពូតទឹកវាចេញអស់ណាយើងគ្រាន់តែដាក់លើកណាត់មកយើងផ្ដិតណាដែលយើងផ្ដិតសកតយ៉ាងមកនេះឃើញបងឃើញអាទឹកនោះវាជ្រាបជាប់ទៅកណាត់ទេពេលអាទឹកជាប់ទៅកណាត់ពេលយើងបដោះទៅគឺអត់បែកជើងបងគឺវាល្អហើយសម្រាប់ពុកម៉ែបងបើចង់ដឹងថាបាយឬមិនបាយពុកម៉ែបងមិនបាច់ពូតទេយកចេញពីគីឡូពុកម៉ែបងអាចសាកល្បងធ្វើបានណាពេលដែលធ្វើហើយបើសិនធ្វើបដោះទៅវាបាយជើងដប្រេះដដាប់ពុកម៉ែបងអាចធ្វើតាមវីដេអូខ្ញុំបានណាគឺអត់អីទេគឺយើងសាកល្បងទៅវាមិនមានបញ្ហាទេយើងហៅបតចាស់ម៉ាស៊ីនចាស់មួយណាអាចធ្វើសាកល្បងលេងក៏បានឥឡូវយើងធ្វើការពូតហើយយើងលេបទៅលើម៉ាស៊ីនយើងអាហ្នឹងបាញ់ជ្រៃអីវែងឆ្ងាយបងឥឡូវយើងបដោះសណោហើយគឺយើងធ្វើការផ្លុំជើងសណោហ្នឹងបងឲ្យវាជាប់វិញមកពេលដែលវាជាប់យើងដាក់លើវ៉មកម្ដៅដើម្បីផ្គុំម៉ាស៊ីនហ្នឹងចូលវិញតែអូខេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអត់ទាន់បាន Subscribe ណាជួយ Subscribe វីដេអូមួយផង Follow page like share ដើម្បីតាមដានទស្សនាវីដេអូថ្មីនៅខាងក្រោយទៀតហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាឆ្ងល់នៅត្រង់ចំណុចណាមួយឬក៏អាចមានបញ្ហាពុកម៉ែបងប្អូនអាចសាកសួរព័ត៌មានបានណាគឺសម្រាប់លេខសាកសួរព័ត៌មានគឺនៅខាងក្រោមវីដេអូពុកម៉ែបងគឺនៅខាងក្រោមlink វីដេអូខាងក្រោមហ្នឹងគឺមាន Telegram មានអីជាច្រើនសម្រាប់ពុកម៉ែបងប្អូនធ្វើការសាកសួរព័ត៌មានបានហ្នឹងហើយពុកម៉ែបងឥឡូវជើងសណោយើងដោះបានស្អាតហើយយើងដាក់នៅលើវ៉មកម្ដៅយើងដើម្បីផ្គុំម៉ាស៊ីននេះចូលទៅក្នុងបតវិញដើម្បីឲ្យវាជើងសណោហ្នឹងគឺចាប់ចូលគ្នាស្អាតពុកម៉ែបងហើយសម្រាប់ស្រលនេះគឺយើងដាក់អញ្ចឹងមកពេលដែលម៉ាស៊ីនក្តៅទៅអាជើងស្រលហ្នឹងគឺវារលាយចូលស្អាតដូចយើងដូចសេនវិញហ្នឹងពុកម៉ែបងគឺវាដាក់ទៅស្មើល្អហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាម៉ាស៊ីនរលត់បែបនេះពុកម៉ែបងមិនថាម៉ាស៊ីន13 12 11អីទាំងអស់គឺយើងអាចធ្វើបានទាំងអស់ណាអត់មានបញ្ហាអីទេណាមកឥឡូវយើងធ្វើការផ្គុំតួវាចូលវិញពុកម៉ែបងពេលដែលយើងផ្គុំតួចូលវិញគឺយើងបើកវ៉មកម្ដៅសម្រាប់ពុកម៉ែបងប្អូនដាក់តាមតែពុកម៉ែបងប្អូនធ្លាប់ធ្វើមកតែសម្រាប់ខ្ញុំគឺខ្ញុំអាចប្រើប្រាស់ចន្លោះពី90ដល់110សំទោសណាចន្លោះពី190ពុកម៉ែបងចន្លោះពី190ដល់210ហើយសម្រាប់ការផ្គុំម៉ាស៊ីនរបស់ខ្ញុំគឺខ្ញុំធ្វើការផ្លុំណាធ្វើការផ្លុំអញ្ចឹងឲ្យវាបូតខាងលើនេះក្តៅឆាប់ក្តៅដើម្បីឲ្យវាឆាប់ខាំសំណោពេលដែលវាឆាប់ខាំសំណោនេះទៅគឺវាធ្វើឲ្យវាជាប់លឿនពុកម៉ែបងណាធ្វើឲ្យការធ្វើរបស់យើងវាលឿនដែរអញ្ចឹងសម្រាប់ពុកម៉ែឲ្យអាម៉ាស៊ីនកម្ដៅនេះពុកម៉ែប្លង់បន្ថើលើតិចមកបានអត់អីណាគឺវាមិនមានជាបញ្ហាអីទេអានេះគឺអ្វីដែលយើងត្រូវធ្វើគឺមានតែប៉ុណ្្នឹងឯងសម្រាប់ការផ្គុំម៉ាស៊ីនចូលវិញហើយពេលពុកម៉ែបងប្អូនដកពុកម៉ែបងប្អូនដកឲ្យស្រួលដែរពុកម៉ែបងប្អូនគឺពុកម៉ែបងប្អូនដកមកអង្គើទៅធ្វើឲ្យវាជើងសណោហ្នឹងក៏ថាបានដែរគឺយើងពិបាកធ្វើម្ដងទៀតអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីការផ្គុំបតចូលគ្នាហើយឥឡូវយើងធ្វើការតេស្តពុកម៉ែបងប្អូនណាយើងធ្វើការតេស្តមើលនេះឥឡូវ iPhone 13 Pro Max យើងដែលមានបញ្ហារលត់ពីដើមវីដេអូនេះគឺហាងយើងខ្ញុំធ្វើការសង្គ្រោះវាបានជោគជ័យ 100% ហើយពុកម៉ែបងប្អូន
គឺធ្វើហើយគឺប្រើប្រាស់បានយូរអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា